ត្រកោះហ៊ុនឯងត្រូវតែកែប្រែបើមិនកែប្រែតាន់ពេលវេលាទេគឺនឹងគ្រោះថ្នាក់ខ្លាំងបំផុតនេះគឺជាការរំលៀនរបស់ខ្ញុំណាមិនមែនជារឿងលេងសើចទេមិនមែនជារឿងសក្តីសុខផ្ទាល់ខ្លួនមកធ្វើបាបគេគ្រប់គ្នាប្រជាប្រដ្ឋគ្រប់គ្នាណាធ្វើបាបពួកខ្ញុំអ្នកនយោបាយខ្ញុំអាចទ្រាំបានពួកអ្នកនយោបាយពួកខ្ញុំគឺជាអ្នកតស៊ូដើម្បីប្រទេសជាតិប៉ុន្តែធ្វើបាបប្រជាប្រដ្ឋប្រជាប្រដ្ឋរាប់លានអ្នកគេមិនអាចទ្រាំនឹងអំពើអស់នឹងបានទេណាពួកខ្ញុំជាអ្នកនយោបាយពួកខ្ញុំជាអ្នកចង់ជួយប្រទេសជាតិជាធម្មតាទេពួកលោកឯងធ្វើបាបពួកលោកឯងធ្វើអ្វីអាចទ្រាំទ្របានពីពួកពួកខ្ញុំធ្វើក្នុងន័យគេហៅថាចង់ឲ្យមានការផ្លាស់ប្ដូរចង់ឲ្យមានការផ្លាស់ប្ដូរដែលវិជ្ជមានមិនចង់ប្រើអំពើហិង្សាណាចង់ឲ្យមានការផ្លាស់ប្ដូរដោយសន្តិវិធីហើយចង់ឲ្យមានការបោះឆ្នោតដោយយុត្តិធម៌ដោយសេរីនិងយុត្តិធម៌ណាដែលមានការផ្ទេរអំណាចដោយសន្តិវិធីប៉ុន្តែប្រជាបរតណានៅពេលដែលយុវជនងើបឡើងរាប់លានអ្នកណាកុំគិតថាប្រជាយុវជនសប្តាហ៍ថ្ងៃហ្នឹងល្ងងកុំគិតថាយុវជនសប្តាហ៍ថ្ងៃហ្នឹងខ្សោយណាកុំគិតថាកម្រៀងកំហែងគេបានកាន់តែកម្រៀងកំហែងយុវជនកាន់តែតតាំងនេះគឺជាចរិតនៃយុវជននៅទូទាំងពិភពលោកណាអំពើអយុត្តិធម៌ចំពោះប្រជាយុវជនណាគឺធ្វើឲ្យយុវជនកាន់តែឈឺចាប់ហើយយុវជនងើបគឺគ្មានអ្វីដែលអាចទប់ទល់ជាមួយយុវជនបានទេនេះជាសារដាស់តឿនរបស់ខ្ញុំ